តំណាងរាស្ត្របកប្រឆាំងស្នើឲ្យរដ្ឋាភិបាលពិចារណាក្នុងការដោះលែងមន្ត្រីគយជបម្នាក់និងមន្ត្រីសមាគមអាត់ហុក4រូបនៅឱកាសបុណ្យចូលឆ្នាំថ្មីតុលាការក្រុងភ្នំពេញនឹងប្រកាសសាលក្រមសំណុំរឿងលោកហ៊ុនសែនប្តឹងលោកសំរងស៊ីតាក់ទងនឹងឃាតកម្មលោកបណ្ឌិតកែមលីនៅថ្ងៃទី30ខែមិនិនាមេឃុំនៃគណៈបកសំរងស៊ីចោទអាជ្ញាធរស្រុកសេសានខេត្តស្ទឹងត្រែងថាគម្រាមកំហែងឲ្យធ្វើលិខិតលាលែងពីសមាជិកក្រុមប្រឹក្សាឃុំអ្នកនេសាទខេត្តប្រស័យនោះបារម្ភខ្លាចផ្ទៃបឹងកង្កែបខ្លាយជាកម្មសិទ្ធិឯកជនរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពិស្ដាបាទលោកនាងជាទីមេត្រីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យរដ្ឋាភិបាលពិចារណាដោះលែងអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនិងមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត64រូបនៅឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខគិតទៅដល់ចុងខែមេសាឆ្នាំ2017អ្នកទាំង5ត្រូវបានជាប់ឃុំអស់រយៈពេល1ឆ្នាំគត់អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ព័ត៌មាននេះអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិស្នើឲ្យរដ្ឋាភិបាលពិចារណាក្នុងការដោះលែងអគ្គលេខាធិការរងកោជបនិងមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត6ដើម្បីកែលម្អនិងបន្ធូរបន្ថយកម្ដៅនយោបាយដោយមិនចាំបាច់រងចាំការចរចានយោបាយឡើយប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញលោកសុនឆៃថ្លែងនៅថ្ងៃទី17មីនាបន្ទាប់ពីចេញពីសួរសុខទុក្ខអ្នកជាប់ឃុំដែលមានទាំងអ្នកតំណាងរាស្ត្រសកម្មជនគណៈបកសង្គ្រោះជាតិអគ្គលេខាធិការរងកោជបនិងមន្ត្រីសង្គមស៊ីវិលនៅឯពន្ធនាគារព្រៃសរថាការជាប់ពន្ធនាគារនេះមិនត្រឹមត្រូវតាមច្បាប់នោះទេគឺដោយសារតែបញ្ហានយោបាយលោកថាការបន្តដាក់ពួកគេនៅក្នុងឃុំគឺធ្វើឲ្យរដ្ឋាភិបាលគណៈបកកាន់អំណាចបាត់បង់ប្រជាប្រិយភាពនិងមានកេរ្តិ៍ឈ្មោះមិនល្អដល់សហគមន៍អន្តរជាតិតាមរយៈសេចក្តីរាយការណ៍ជំវិញការឃុំខ្លួននេះមកម្ដងគឺក្នុងអារម្មណ៍គ្រប់គ្រូណាស់ការលំបាករបស់គាត់មិនមែនជាពេលវេលាខ្លីទេហើយវាគួរតែមាននីតិវិធីអីមួយខ្ញុំជឿថាវាមានដោះស្រាយដោយមិនចាំបាច់រងចាំការចរចារបស់គណៈបកក៏បានដែរការរាជរដ្ឋាភិបាលអាចរកឱកាសណាមួយបញ្ចូលឆ្នាំជាតិខាងមុខនេះរកវិធីដើម្បីនឹងបន្ថយទោសឬក៏លើកលែងទោសឲ្យគាត់ទៅតាមពិតមិនមែនគាត់ឲ្យយោបល់មកសិតតែយោបល់ល្អណាស់ក្នុងការសម្របសម្រួលបញ្ហាជាតិយើងកុំឲ្យឃើញរូបភាពប្រឈមដាក់គ្នាការទៅចូលរួមបុណ្យសពសម្ដេចវិបុលបញ្ញាសុខអានអីជាដើមហ្នឹងគឺថាយើងនឹងយកទៅជម្រាបជូនអាដាមកឹមសុខាហើយចាប់ផ្ដើមពីការដោះលែងអ្នកជាប់ពន្ធនាគារនេះបានឆ្លើយតបទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការស្នើសុំនេះគឺជាអន្ទាក់ដាក់កំហុសមកលើរាជរដ្ឋាភិបាលទៅវិញដែលជាល្បិចនយោបាយមួយដែលគណៈបកប្រឆាំងចង់រួចខ្លួនលោកថានេះគឺជារឿងច្បាប់និងបុគ្គលដែលមិនអាចប្រើមនោសញ្ចេតនាបានឡើយអត់មានមហោគឺមិនត្រូវការចោទប្រកាន់ពីតុលាការហើយរឿងមិនមែនរឿងនយោបាយទេរឿងពាក់ព័ន្ធនឹងឯកជនតាបណ្ដឹងពីអាជ្ញាធរចន្ទរទីនោះតាតុលាការចាត់នីតិវិធីទៅតាមពាក្យបណ្ដឹងរបស់ពលរដ្ឋអញ្ចឹងចេះយកមកចូលអារឿងនយោបាយនិយាយមកវាគាត់តែដាក់ទ្រូដាក់លោកមកពីនេះមកគាត់ទទួលស្គាល់ថាឥឡូវខ្ញុំខុសមែនទេឥឡូវនេះទៅគេកាត់ចូលទៅកុំបណ្ដឹងអសោបណ្ដឹងសាទុកអីទៅវែងឆ្ងាយតទៅទៀតអាហ្នឹងបានវាកាត់ចប់រឿងហ្នឹងហើយវាយើងបណ្ដឹងសាទុកឥឡូវឬបាយបណ្ដឹងនៅក្រៅឃុំហ្នឹងធ្វើម៉េចរឿងដើមនោះវាមិនទាន់តឡាការគេយកមកចាត់នីតិវិធីផងមន្ត្រីសមាគមអាត់64រូបរួមមានលោកនីសុខាលោកណៃវងដាលោកយីសុកសាននិងអ្នកស្រីលឹមម៉ូនីព្រមទាំងលោកនីចរិយាមន្ត្រីកោជបត្រូវបានសាលាដំបងរាជធានីភ្នំពេញឃុំខ្លួនបណ្ដោះអាសន្នរយៈពេលជាង10ខែមកហើយដោយគិតចាប់តាំងពីដើមខែឧសភាឆ្នាំ2016ក្រោមបទចោទប្រកាន់ថាសោកប៉ាន់សាក់សីនិងសំគំនិតក្នុងអំពើសោកប៉ាន់សាក់សីដែលគេសង្ស័យថាពាក់ព័ន្ធក្នុងរឿងរ៉ាវស្នេហាលោកកឹមសុខានិងអ្នកនាងឃុំច័ន្ទតារាទីហៅស្រីមុំសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិចេញផ្សាយនៅថ្ងៃទី8មីនាបានលើកឡើងអំពីស្ថានភាពនៅប្រទេសកម្ពុជាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សគូបញ្ជាក់ពីការគំរាមកំហែងសិទ្ធិសេរីភាពបញ្ចេញមតិរបស់គណៈបកប្រឆាំងនិងប្រជាពលរដ្ឋដោយប្រើតុលាការក្នុងរយៈពេលមុនការបោះឆ្នោតចំណែកការបន្តឃុំខ្លួនជាង10ខែដោយគ្មានភស្តុតាងត្រឹមត្រូវលើអ្នកការពារសិទ្ធិមនុស្សសមាគមអាត6ក៏ត្រូវបានលើកឡើងនៅក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវដែរចំណែកសម្ព័ន្ធអង្គការសិទ្ធិមនុស្សអន្តរជាតិដែលមានអង្គការជាសមាជិក178ស្វាគមន៍សេចក្តីសម្រេចរបស់ក្រុមការងារអង្គការសហប្រជាជាតិស្តីអំពីការឃុំខ្លួនតាមទំនឹងចិត្ត
ដែលចាត់ទុកការឃុំខ្លួនមន្ត្រីសមាគមអាត់ហុកនិងអគ្គលេខាធិការរងកោជបគឺជាទង្វើតាមទំនឹងចិត្តនិងបានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាត្រូវគោរពច្បាប់និងដោះលែងអ្នកទាំង5រូបឲ្យមានសេរីភាពជាបន្ទាន់និងត្រូវទម្លាក់ចោលរាល់បទប្រឆាំងមកលើពួកគាត់ក្រុមការងារអង្គការសហប្រជាជាតិស្តីអំពីការឃុំខ្លួនតាមទំនឹងចិត្តចាត់ទុកថាជាការដកហូតសិទ្ធិសេរីភាពតាមទំនឹងចិត្តពីមន្ត្រីសង្គមស៊ីវិលនិងជាការប្រព្រឹត្តផ្ទុយទៅនឹងស្មារតីនៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចា៎នាងខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញបាទតុលាការក្រុងភ្នំពេញនឹងប្រកាសសាលក្រមសំណុំរឿងលោកហ៊ុនសែនប្តឹងលោកសំរងស៊ីតាក់ទងគិតកម្មបណ្ឌិតកែមលីនៅថ្ងៃទី30ខែមីនាខាងមុខពីបទញុះញង់និងបរិហាកេរជាសាធារណៈក្នុងសកម្មភាពជំនុំជម្រះនៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី17មីនាម្សិលមិញតុលាការបានបង្ហាញភស្តុតាងរួមមានវីដេអូនិងសំឡេងរបស់លោកសំរងស៊ីដែលត្រូវបានផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីកាលពីឆ្នាំ2016សូមស្ដាប់សេចក្តីរាយការណ៍របស់លោកប្រាជ្ញាវអំពីរឿងនេះសំណុំរឿងលោកសំរងស៊ីមួយករណីទៀតហើយដែលនឹងត្រូវតុលាការប្រកាសសាលក្រមគណៈអតីតប្រធានគណៈបកប្រឆាំងរូបនេះភូមិព័ទ្ធដោយបណ្ដឹងនិងកំពុងមានទោសមិនអាចវិលជុលស្រុកវិញបានសវនាការជំនុំជម្រះមិនមានវត្តមានភាគីដើមបណ្ដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភាគីចុងចម្លើយលោកសំរងស៊ីនោះមានវត្តមានមេធាវីការពីក្តីទាំងពីរភាគីចៅក្រមជំនុំជម្រះលោកអ៊ីថាវរៈនិងព្រះរាជអាជ្ញារងលោកលីសុផាណាស៊ូដេញដោលនិងមានទាំងបង្ហាញភស្តុតាងដូចជាវីដេអូនិងសំឡេងរបស់លោកសំរងស៊ីដែលបានផ្ដល់បទសម្ភាសន៍មកវិទ្យុអាស៊ីសេរីកាលពីខែកក្កដាឆ្នាំ2016មេធាវីការពីក្តីឲ្យលោកហ៊ុនសែនគឺលោកគីតិចមានប្រសាសន៍ឲ្យដឹងថាតាមរយៈវីដេអូរបស់លោកសំរងស៊ីដែលនិយាយនៅប្រទេសបារាំងនិងការផ្ដល់បទសម្ភាសន៍មកវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2016បញ្ជាក់បានថាពាក្យថាការបាញ់សម្លាប់លោកកែមលីជាអំពើភេរវកម្មមួយទៀតដែលរៀបចំដោយរដ្ឋអំណាចដែលលោកសំរងស៊ីនិយាយនោះគឺសម្ដៅរដ្ឋាភិបាលការធ្វើសវនកម្មមកព្រឹកនេះគឺថាខ្ញុំយល់ថាសំទីពិតជាមានចេតនាធ្វើអំពើបរិហាកេរជាសាធារណៈទម្លាក់កំហុសហើយនឹងបង្កការញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនៅក្នុងអំពើរបស់គាត់ទាំងប្រមាណកន្លែងហ្នឹងឯងប៉ុន្តែមេធាវីការពីក្តីឲ្យលោកសំរងស៊ីគឺលោកសំសុគង្គមិនយល់ស្របដូចនេះទេលោកថាពាក្យរដ្ឋអំណាចដែលកូនក្តីលោកនិយាយមិនសម្ដៅរដ្ឋាភិបាលនោះឡើយលោកបន្តថាការចាត់ប្រកាន់នេះគ្មានធាតុផ្សំគ្រប់គ្រាន់ដើម្បីចាត់ប្រកាន់កូនក្តីរបស់លោកដោយការចាត់ប្រកាន់របស់លោកហ៊ុនសែននោះទេរដ្ឋអំណាចនេះវាអាចនឹងមានក្រុមនោះមួយក្រុមតូចឬមួយក្រុមធំណាមួយគាត់តាំងខ្លួនគាត់ជារដ្ឋអំណាចជាងកាលវាអាចជាការអះអាងដោយខ្លួនឯងមកជារដ្ឋអំណាចតែនិយាយថាខ្លួនឯងជារដ្ឋអំណាចលោកហ៊ុនសែនបានដាក់ពាក្យប្តឹងលោកសំរងស៊ីពីបទញុះញង់និងបរិហាកេរជាសាធារណៈដោយទាមទារសំណងជាប្រាក់100រៀលប៉ុណ្ណោះកាលពីដើមខែសីហាឆ្នាំ2016បន្ទាប់ពីលោកសំរងស៊ីបានធ្វើអត្ថាធិប្បាយនិងសរសេរនៅលើ Facebook របស់លោកថាការបាញ់សម្លាប់លោកកែមលីជាអំពើភេរវកម្មមួយទៀតដែលរៀបចំដោយរដ្ឋអំណាចសំណុំរឿងនេះដែរលោកហ៊ុនសែនបានឈ្នះក្តីអ្នកស្រីថាឡានីអតីតសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីម្ដងរួចហើយចំណែកអ្នកវិភាគនយោបាយលោកសាស្ត្រាចារ្យស៊ូចន្ទថាយល់ថាប្រសិនបើរដ្ឋាភិបាលឬលោកហ៊ុនសែនចង់មិនឲ្យមានការចាត់ប្រកាន់លើករណីឃាតកម្មលោកបណ្ឌិតកែមលីទេត្រូវរកឃាតករពិតមកផ្ដន្ទាទោសលោកបន្តថាជនជាប់ចោទឈ្មោះអឿតអាងហៅជួបសម្លាប់ពិបាកធ្វើឲ្យសាធារណជនជឿថាជាឃាតករសម្លាប់លោកបណ្ឌិតកែមលីណាស់ការលើកឡើងរបស់ឃាតករនោះគឺការជពាក់លុយដល់តិចតួចបំផុតឲ្យឈានទៅដល់ការសម្លាប់អញ្ចឹងយើងយកមកពិនិត្យមើលទៅផុសតាងទាំងអស់នេះឬការលើកឡើងទាំងអស់នេះហើយដែលធ្វើឲ្យសាធារណមតិនៅតែមិនអស់មិនទៅសង្ស័យឬក៏មិនអស់ចម្ងល់ទៅលើថាតើជួបសម្លាប់តែម្នាក់គត់ជាឃាតករឬក៏មានអ្នកសំកំណត់អីផ្សេងទៀតនោះបាទលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាភ្លាមនោះក្រុមប៉ូលីសបានចាប់បុរសម្នាក់សារភាពថាឈ្មោះជួបសម្លាប់ថាជាអ្នកបាញ់សម្លាប់លោកកែមលីដែលសំណុំរឿងនេះតុលាការនឹងប្រកាសសាលក្រមនៅថ្ងៃទី23ខែមីនាខាងមុខប៉ុន្តែសាធារណជនមួយចំនួនធំមិនជឿថាអឿតអាងហៅជួបសម្លាប់ជាឃាតករសម្លាប់លោកកែមលីទេតាក់ទងការចោទប្រកាន់របស់លោកហ៊ុនសែនមកលើលោកសំរងស៊ីក្នុងបទសម្ភាសន៍មកវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2016អតីតប្រធានគណៈបកប្រឆាំងរូបនេះថាបើមានអ្នកប្តឹងលោកករណីលោកលើកដូចនេះមិនត្រូវប្តឹងលោកនៅតុលាការស្រុកខ្មែរទេត្រូវក្លាហានហ៊ានប្តឹងលោកមកតុលាការប្រទេសបារាំងឬតុលាការប្រទេសផ្សេងទៀតខ្ញុំប្រាជ្ញាវអាស៊ីសេរីភ្នំពេញ
ចាលោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ម្ចាស់លេខទូរស័ព្ទនៅក្នុងសារបាយធ្លាយដែលបំបានដឹងខ្លួននោះស្នើឲ្យមានការគោរពចំពោះសិទ្ធិបុគ្គលឯកជនចាអ្នកខ្លំមើលព្រឹត្តិការណ៍សង្គមទំនុំពររដ្ឋាភិបាលចាត់វិធានការដើម្បីបញ្ឈប់ការលួចថតសារតាមទូរស័ព្ទដើម្បីអាចឲ្យប្រជាពលរដ្ឋរស់នៅដោយមិនភ័យខ្លាចចាលោកដានៀងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះបាទគណៈបកប្រឆាំងប្រកាសឈប់ប្រើពាក្យស្លោករបស់ខ្លួនដកមេឃុំបំរើបកដាក់មេឃុំបំរើរាជដើម្បីបញ្ជាភាពចម្រុងចម្រាស់ផ្នែកនយោបាយការប្រកាសនេះដោយសារគណៈបកកាន់អំណាចបានប្រមានប្តឹងទៅតុលាការតាក់ទងនឹងការប្រើប្រាស់ពាក្យស្លោកនេះលោកមុំមនីរតរាយការណ៍ព័ត៌មាននេះនេះអាចចាត់ទុកថាជាការបញ្ជាក់ចំហលើកទី1ហើយពីសមាជិកសភារបស់គណៈបកសង្គ្រោះជាតិចាប់តាំងពីសារនយោបាយនេះត្រូវបានបកកណ្ដាលអំណាចប្រតិកម្មនិងគម្រាមប្តឹងទៅតុលាការថែមទៀតនោះថ្លែងប្រាប់ក្រុមអ្នកកាសែតនៅខាងមុខពន្ធនាគារព្រៃសរកាលពីព្រឹកថ្ងៃទី17មីនាលោកសុនឆៃបញ្ជាក់ថានៅក្នុងកម្មវិធីនយោបាយបកប្រឆាំងសម្រាប់បម្រើឲ្យការបោះឆ្នោតនិងយុទ្ធនាការស្វែងរកសម្លេងឆ្នោតឃុំសង្កាត់ខាងមុខនេះគឺគណៈបកឈប់ប្រើពាក្យស្លោកនេះទៀតហើយគណៈបកសង្គ្រោះជាតិនឹងរៀបចំគោលនយោបាយ5ចំណុចដែលចែកចាយទៅពលរដ្ឋនឹងមិនមានចែងពាក្យស្លោកទេបាទកម្ពុជានឹងចាប់ផ្ដើមបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខដែលមានឃុំសង្កាត់សរុបចំនួន1646ឃុំសង្កាត់នៅទូទាំងប្រទេសគណៈបកប្រជាជនកម្ពុជាប្រតិកម្មភ្លាមក្រោយសារនយោបាយដែលបកប្រឆាំងដាក់ចេញជាថ្មីទៀតនៅក្នុងពិធីសមាយវិសម័យរបស់ខ្លួនកាលពីថ្ងៃទី2មីនាកន្លងទៅនេះទាក់ទិននឹងពាក្យស្លោកដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាជក៏ប៉ុន្តែពាក្យស្លោកដែលធ្វើឲ្យបកកណ្ដាលអំណាចមិនពេញចិត្តនេះបកប្រឆាំងធ្លាប់ប្រើប្រាស់រួចមកហើយកាលពីបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2012កន្លងទៅបើទោះជាបែបណាលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាហាក់មិនទាន់ទុកចិត្តថាជំហរលុបពាក្យស្លោកនេះអាចប្រកាស 100% នៅឡើយនោះទេយើងក្រុមស្វាគមន៍ឲ្យបញ្ហាហ្នឹងក៏មិនតែអានេះគាត់នៅជាផ្ដោតអាសន្នទេតាមមើលទៅគាត់និយាយចឹងពេលណាមានឱកាសគាត់ថែមទៀតដែរព្រោះមិនទាន់ដកចេញពីគោលនយោបាយទាំង5ចំណុចនោះទេអញ្ចឹងយើងជឿជាក់លុះត្រាតែគាត់បង្ហាញចំហច្បាស់លាស់ហើយអនុវត្តជាក់ស្ដែងថាដកចេញហើយទុកតែ4អាហ្នឹងបើច្បាស់យ៉ាងនេះក្តីអ្នកស្រីវ៉ាន់ហេលីតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាយល់ឃើញថាវាហាក់ដូចជាចម្លែកដែលសុកបកកណ្ដាលអំណាចចាប់ប្រតិកម្មចំពោះសារនយោបាយរបស់បកប្រឆាំងរឿងដូមេឃុំបម្រើបកដាក់មេឃុំបម្រើរាជនេះប្រាប់អាស៊ីសេរីកាលពីថ្ងៃទី10មីនាអ្នកស្រីបន្តថាពុំមានបញ្ញត្តិនៃច្បាប់ណាមួយរកឃើញថាសារនយោបាយបែបនេះត្រូវមានទោសនោះឡើយ I think this is something that CNR people ខ្ញុំគិតថានេះជាអ្វីដែលគណៈបកសង្គ្រោះជាតិត្រូវប្រឈមនៅគណៈបកមួយនេះប្រឈមនឹងពាក្យបណ្ដឹងជាច្រើនរួចមកហើយខ្លួនខ្ញុំផ្ទាល់ខ្ញុំមានការពិបាកនឹងយល់ថាតើពាក្យស្លោកនោះបណ្ដាលឲ្យមានបញ្ហាត្រង់ណាថាតើចំណុចត្រង់ណាជាបទឧក្រិដ្ឋចេញមកពីការប្រើពាក្យស្លោកនោះពីព្រោះថាមេឃុំមន្ត្រីឃុំឬមន្ត្រីរាជការទាំងអស់គួរតែបម្រើប្រជារាស្ត្រអញ្ចឹងហើយការដាក់មេឃុំឬដកមេឃុំគឺអាស្រ័យទៅលើកម្រិតនៃការពេញចិត្តរបស់ប្រជាជនទៅលើមេឃុំទាំងនោះទេហើយនោះគឺជាដំណើរការធម្មតានៃលទ្ធិប្រជាធិបតេយ្យដូច្នេះមេឃុំណាដែលបម្រើប្រជាពលរដ្ឋបានល្អនឹងទទួលបានតំណែងបន្តទៀតចំណែកមេឃុំណាដែលបម្រើរាស្ត្រមិនបានល្អអាចនឹងត្រូវផ្លាស់ប្ដូរចេញនេះហើយជាហេតុផលដែលត្រូវមានការបោះឆ្នោតឃុំសង្កាត់នោះងាកមកពាក្យស្លោកនោះវិញខ្ញុំបានស្រាវជ្រាវមើលច្បាប់ជាច្រើនទាំងច្បាប់ជាតិនិងអន្តរជាតិតែខ្ញុំនៅតែរកមិនឃើញថាមានបញ្ញត្តិជាដុំកំភួនណាមួយដែលធ្វើជាមូលដ្ឋានច្បាប់សម្រាប់ដាក់ពាក្យប្តឹងអ្នកប្រើពាក្យស្លោកនោះឡើយហេតុផលដែលនាំឲ្យសារនយោបាយនេះចាក់ចំបេះដូងបកកណ្ដាលអំណាចហើយនាំឲ្យមានប្រតិកម្មនេះត្រូវបានលោកសុកអេសានពន្យល់ថាទី1នេះអាចជាការមើលងាយចំពោះមេឃុំឬចៅសង្កាត់បើទោះជាមេឃុំឬចៅសង្កាត់ទាំងនោះមកពីខាងបកនយោបាយណាមួយក៏ដោយធៀបពិតពួកគេក៏ត្រូវការបម្រើការងារសម្រាប់ប្រយោជន៍សាធារណៈដែរទី2នេះអាចចាត់ទុកថាជាការប្រមាថដល់តួនាទីនិងភារកិច្ចរបស់ក្រុមប្រឹក្សាឃុំសង្កាត់ដែលបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តពីពលរដ្ឋជុំវិញភាពជំរងចម្រាស់រឿងសារនយោបាយនេះគណៈបកកណ្ដាលអំណាចអះអាងថាអាចនឹងប្តឹងទៅតុលាការនៅមុនការបោះឆ្នោតឃុំសង្កាត់នេះប្រសិនបើការដោះស្រាយក្នុងដំណាក់កាលក្រសួងមហាផ្ទៃនិងគោលយោបល់បណ្ដាច់ស្រេចជាពិសេសសារនយោបាយនេះនៅតែលេចលឺមិនឈប់ឈរទៀតនៅវិភាគបញ្ហាសង្គមយល់ឃើញថាហេតុផលតែម្យ៉ាងគត់ដែលនាំឲ្យបកកណ្ដាលអំណាចមិនពេញចិត្តនឹងសារនយោបាយនេះអាចបារម្ភចំពោះជោគវាសនានៃលទ្ធផលឆ្នោតខាងមុខជាជាងប៉ះពាល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរ
របស់មេឃុំចៅសង្កាត់ខ្ញុំមនីរតអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងជាទីមេត្រីនៅខេត្តស្ទឹងត្រែងឯនោះវិញមេឃុំស្រែកស្រុកសេសាននៃគណៈបកសំរងស៊ីចោទអភិបាលស្រុកសេសានថាមានចេតនាគំរាមកំហែងបំផិតបំភ័យផ្នែកនយោបាយទៅលើសកម្មជនគណៈបកសំរងស៊ីដែលឈរឈ្មោះបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះការចោទប្រកាន់នេះធ្វើឡើងក្រោយពេលមួយថ្ងៃដែលអភិបាលស្រុកសេសានលោកប៊ុនលឺមង្គលកាលពីថ្ងៃទី16ខែមីនាបានអញ្ជើញមកសាលាឃុំស្រែកហើយណែនាំឲ្យមេឃុំដែលជាសមាជិកគណៈបកសំរងស៊ីធ្វើលិខិតលាលែងពីសមាជិកក្រុមប្រឹក្សាឃុំមេឃុំស្រែកលោកសៀកវិគង្គបញ្ជាក់ថាមន្ត្រីស្រុកប្រាស្រ័យវិធីនេះដើម្បីគម្រាមកំហែងផ្នែកនយោបាយចំពោះសកម្មជនដែលឈរឈ្មោះបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិលោកទទួលស្គាល់ថាការឈរឈ្មោះជាបេក្ខជនគណៈបកសង្គ្រោះជាតិពិតជាធ្វើឲ្យសមាជិកភាពរបស់លោកក្នុងគណៈបកសំរងស៊ីនិងសមាជិកភាពក្នុងក្រុមប្រឹក្សាឃុំត្រូវបាត់បង់ជាស្វ័យប្រវត្តិក៏ប៉ុន្តែមន្ត្រីស្រុកមិនត្រូវមកបង្ខំឲ្យលោកធ្វើលិខិតលាលែងឬព្រមានកាត់ប្រាក់បៀវត្សពីមន្ត្រីឃុំឡើយអាញាធិបតេយ្យស្រុកគឺជាការគៀបសង្កត់មួយទៅតំណាងដល់គណៈបកប្រឆាំងប្រចាំឆ្លងមករដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីពេលថ្មីបានណែនាំអនុវត្តគោលការណ៍និងនីតិវិធីចំពោះក្រុមប្រឹក្សាឃុំសង្កាត់ឬក្រុមប្រឹក្សាស្រុកខណ្ឌនិងខេត្តដែលទៅឈរឈ្មោះចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីក្នុងនោះបង្ហាញថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សនឹងបាត់បង់តួនាទីរបស់ខ្លួនក្រោយពីបានទៅឈរឈ្មោះឲ្យគណៈបកសង្គ្រោះជាតិវិញវិទ្យុអស៊ីសេរីមិនអាចតាក់ទងសុំការបញ្ជាក់ពីអភិបាលស្រុកសេសានលោកពន្លឺមង្គលបានទេនៅថ្ងៃទី17ខែមីនាចំណែកអ្នកនាំពាក្យនិងជានាយករដ្ឋបាលសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់បញ្ជាក់ថាជាគោលការណ៍អាជ្ញាធរខេត្តបានណែនាំឲ្យមន្ត្រីក្រុងស្រុកផ្សព្វផ្សាយសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃទាក់ទិនការបាត់បង់សមាជិកភាពនិងបេក្ខភាពក្នុងក្រុមប្រឹក្សាឃុំសង្កាត់នៃសមាជិកភាពរបស់គណៈបកសំរងស៊ីឬគណៈបកសិទ្ធិមនុស្សដែលសម្រេចចុះឈ្មោះក្នុងបញ្ជីបេក្ខជនបោះឆ្នោតឃុំសង្កាត់នៃគណៈបកសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតខាងមុខខ្ញុំអត់ទទួលបានព័ត៌មានពីរដ្ឋបាលក្នុងស្រុកថាបានទៅបង្ខំឲ្យគាត់លាលែងពីមេឃុំអីទេគ្រាន់តែមានការណែនាំបផ្សាយទៅដល់គ្រប់ក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីឲ្យបានជ្រួតជ្រាបនិងអនុវត្តទៅតាមដីជូនដំណឹងរបស់ក្រសួងមហាផ្ទៃមាត្រា14និងមាត្រា15នៃច្បាប់ស្តីពីគណៈបកនយោបាយចែងថាពលរដ្ឋខ្មែរម្នាក់ៗមិនអាចជាសមាជិកគណៈបកនយោបាយលើសពីមួយក្នុងពេលតែមួយបានទេក្នុងករណីដែលបុគ្គលមួយរូបចូលជាសមាជិកគណៈបកនានាជាច្រើនសមាជិកភាពជាមួយគណៈបកចុងក្រោយត្រូវចាត់ទុកជាបានការចំណែកមាត្រា16នៃច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ចែងថាការបាត់បង់សមាជិកភាពគណៈបកនឹងនាំឲ្យសម័យខ្លួនបាត់បង់សមាជិកភាពពីក្រុមប្រឹក្សាដែរទោះបីជាយ៉ាងណាក៏ដោយនាយកប្រតិបត្តិនៃគណៈកម្មាធិការអភិក្រិតនិងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាឬហៅថាអង្គការ Netflix លោកសំគុណធីមីទទួលស្គាល់ថាការណែនាំរបស់ក្រសួងមហាផ្ទៃត្រឹមត្រូវតាមច្បាប់ក៏ប៉ុន្តែប្រសិនមានការបង្ខំឲ្យធ្វើលិខិតលាលែងគឺជាការមិនត្រឹមត្រូវគេដឹងច្បាប់គេត្រូវតែវាស្វ័យប្រវត្តិយ៉ាងណាគេធ្វើខ្លួនគេឲ្យមិនចាំបាច់កាត់ដៃបង្ខំឲ្យគេទៅសេលិខិតលាលែងរបាយការណ៍របស់គណៈបកសង្គ្រោះជាតិឲ្យដឹងថាក្នុងចំណោមក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សសរុបជាង 3000 នាក់នោះគឺមានស្ទើរតែទាំងអស់បានបដូរមកឈរឈ្មោះជាបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ឲ្យគណៈបកសង្គ្រោះជាតិខ្ញុំរដ្ឋាភិបាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីបាទក្រុមអ្នកជំនាញនៃសាកលវិទ្យាល័យអន្តរជាតិល្បីៗចំនួន7រួមទាំងសាកលវិទ្យាល័យភូមិន្ទភ្នំពេញផងចង់ឃើញការអភិវឌ្ឍវិស័យអគ្គិសនីប្រកបដោយនិរន្តរភាពមិនប៉ះពាល់ដល់បរិស្ថាននិងការរស់នៅរបស់ពលរដ្ឋនៅតាមដងទន្លេសាបនិងទន្លេមេគង្គពួកគេបារម្ភថាអ្នករស់នៅផ្នែកខាងក្រោមទន្លេមេគង្គនឹងប៉ះពាល់ប្រសិនបើមានការសាងសង់ទំនប់វារីអគ្គិសនីដែលមិនបានសិក្សាច្បាស់លាស់លោកចិនជេថារាយការណ៍ជំវិញក្តីព្រួយបារម្ភទាំងអស់នោះសាស្ត្រាចារ្យនិងនិស្សិតសិក្សាពីផលប៉ះពាល់បរិស្ថាននិងសង្គមប្រមាណ40នាក់នាំគ្នាជិះទូកម៉ាស៊ីន3គ្រឿងប្រដាប់ដោយអាវពោងនិងម៉ាស៊ីនថតរូបចុះសិក្សាអំពីសក្តានុពលសេដ្ឋកិច្ចនិងស្ថានភាពរស់នៅរបស់ពលរដ្ឋក្នុងឃុំឆ្នុកទ្រូខេត្តកំពង់ឆ្នាំងកាលពីរសៀលថ្ងៃទី17ខែមីនា
ក្រមនេះបានរកឃើញថាពលរដ្ឋស្ទើរទាំងអស់នៅតំបន់ឆ្នុកទ្រូពឹងផ្អែកលើផលត្រីនិងដំណាំរួមផ្សំប្រធានដេប៉ាតឺម៉ង់គ្រប់គ្រងនិងអភិវឌ្ឍធនធានធម្មជាតិនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកបណ្ឌិតសៀកសុផាតដែលជាសហដឹកនាំក្រុមអ្នកសិក្សានេះថ្លែងថាលោកចង់ឲ្យអ្នកចូលរួមទាំងអស់ដឹងពីស្ថានភាពទូទៅនៃផ្ទៃបឹងទន្លេសាបដែលស្ថិតនៅប៉ែកខាងក្រោមទន្លេមេគង្គពួកគេបានឃើញពលរដ្ឋដែលរស់នៅលើផ្ទៃទឹកតាមរយៈការលក់ដូរបន្លែផ្លែឈើនិងផលនេសាទសំខាន់យើងឲ្យគាត់មកស្វែងយល់អញ្ចឹងគឺអ្វីដែលគាត់ថាវាតម្លៃយ៉ាងម៉េចវិញក៏នឹងគឺស៊ីសងទៅលើការអង្កេតរបស់អ្នកចូលរួមបរទេសបរទេសហ្នឹងមួយថាដូចជាទន្លេមេគង្គទន្លេសាបហ្នឹងវាមានទំនាក់ទំនងគ្នាឲ្យគាត់ខាងសកលការបរទេសគាត់មកឃើញមកច្បាស់លាស់ទី2ទៀតគឺអាចមើលទូទៅអំពីសកម្មភាពនៃការនេសាទកម្មភាពនៃការធ្វើការពាណិជ្ជកម្មត្រីហ្នឹងជាតំណាងឲ្យទន្លេសាបទាំងមូលហើយហ្នឹងគឺសកម្មភាពនៅកន្លែងណាវាស្រៀងនេះទេអញ្ចឹងលោកបណ្ឌិតសៀកសុផាតបន្ថែមថាសកម្មភាពចុះសិក្សាពីផលប៉ះពាល់បរិស្ថានទឹកនិងការអភិវឌ្ឍលើវិស័យវារីអគ្គិសនីដូចគ្នានេះបានធ្វើកាលពីឆ្នាំ2010ម្ដងរួចហើយនៅសាកលវិទ្យាល័យកាន់ធើប្រទេសវៀតណាមការចុះសិក្សាដូចនេះគឺជាផ្នែកមួយនៃការចងក្រងឯកសារទុកដើម្បីងាយស្រួលដល់អ្នកធ្វើគោលនយោបាយឬអ្នកវាយតម្លៃផលប៉ះពាល់សង្គមឬបរិស្ថានយកទៅធ្វើជាអំណះអំណាងចំណែកអ្នកដឹកនាំក្រុមនិងជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកលោក Alan Porkin ផ្ដល់អនុសាសន៍ថារដ្ឋាភិបាលជាពិសេសពលរដ្ឋដែលរស់នៅតាមដងទន្លេត្រូវដឹងឲ្យបានច្បាស់ពីការប្រែប្រួលចរន្តទឹកនិងបរិស្ថានពេលទំនប់វារីអគ្គិសនីត្រូវបានបង្កើតឡើងរដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធត្រូវមានការសិក្សាច្បាស់លាស់មុននឹងធ្វើទំនប់វារីអគ្គិសនីណាមួយ People are just beginning to think about this and there's no មនុស្សម្នាទើបនាំគ្នាចាប់ផ្ដើមគិតអំពីរឿងនេះហើយគ្មានការសម្របសម្រួលណាមួយសោះឡើយក្នុងចំណោមក្រុមហ៊ុននានានៅក្នុងបណ្ដាប្រទេសដែលមានគម្រោងទំនប់វារីអគ្គិសនីហើយខ្ញុំមិនគិតថារដ្ឋាភិបាលកម្ពុជាបានគិតគូរដល់ការប្រែប្រួលនៃលំហូរទឹកក្នុងដងទន្លេមេគង្គដែលមានសារៈសំខាន់ខ្លាំងដល់ការរក្សាតុល្យភាពនៃប្រព័ន្ធអេកូឡូស៊ីការនេសាទត្រីនិងជីវភាពរស់នៅរបស់មនុស្សដែលអាស្រ័យផលពីបឹងទន្លេសាបឡើយទន្លេសាបមានសារៈសំខាន់ខ្លាំងណាស់ក្នុងវិស័យជលផលសម្រាប់តំបន់អាស៊ីអាគ្នេយ៍ And Tonle Sap is the most important fishery in Southeast Asia រដ្ឋាភិបាលកាលពីឆ្នាំ2003បានកំណត់ទីតាំងដែលមានសក្តានុពលសម្រាប់ការអភិវឌ្ឍថាមពលវារីអគ្គិសនីចំនួន60កន្លែងនៅទូទាំងប្រទេសកម្ពុជាដែលទីតាំងទាំងនោះភាគច្រើនស្ថិតនៅតាមដងទន្លេមេគង្គនិងដៃទន្លេមេគង្គទោះជាយ៉ាងណាក្រសួងរាយនឹងថាមពលនៅពេលថ្មីៗនេះបញ្ជាក់ពីឆន្ទៈរបស់រដ្ឋាភិបាលថានឹងមិនអនុញ្ញាតឲ្យមានគម្រោងវិនិយោគនៅតាមដងទន្លេនោះទេប្រសិនបើមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋនិងបរិស្ថានខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងបាទចំណែកនៅខេត្តប្រស័យនោះប្រជាពលរដ្ឋនៅឃុំរៀមស្រុកព្រៃនប់ព្រួយបារម្ភខ្លាចផ្ទៃបឹងកង្កែបត្រូវគេរំលោភធ្វើកម្មសិទ្ធិឯកជនព្រោះគេសង្កេតឃើញមានសកម្មភាពបោះបង្គោលឈើនិងដឹកដីចាក់ចូលទៅក្នុងផ្ទៃបឹងកង្កែបដោយគ្មានអាជ្ញាធរហាមឃាត់តំណាងភាគីបោះបង្គោលឈើចូលបឹងកង្កែបបំភ្លឺថាពួកគេមានច្បាប់អនុញ្ញាតពីអាជ្ញាធរពាក់ព័ន្ធសម្រាប់ចិញ្ចឹមកូនបង្គានិងត្រីសមុទ្រជាច្រើនប្រភេទទៀតតាមបែបធម្មជាតិលោកដែនអយុធ្យារាយការណ៍ព័ត៌មាននេះអ្នកនេសាទសមុទ្រមួយចំនួនរស់នៅឃុំរៀមស្រុកព្រៃនប់ខេត្តព្រះសីហនុបង្ហាញការព្រួយបារម្ភខ្លាចការបោះបង្គោលឈើនិងការដឹកដីចាក់លុបចូលទៅក្នុងផ្ទៃបឹងកង្កែបថាអាចនាំឲ្យប៉ះពាល់ដល់ការធ្វើរបស់នេសាទជាលក្ខណៈគ្រួសារនិងរំលោភផ្ទៃបឹងទឹកប្រៃមានដុះដើមកោងកាងមួយនេះធ្វើជាកម្មសិទ្ធិឯកជនក្រុមអ្នកនេសាទបានស្នើដល់នាយខណ្ឌរដ្ឋបាលជលផលកំពង់សោមលោកណេនចម្រើនពិសេសអភិបាលខេត្តព្រះសីហនុលោកយុនមីនជួយបំភ្លឺជុំវិញសកម្មភាពបោះបង្គោលឈើនិងចាក់ដីចូលទៅក្នុងផ្ទៃបឹងកង្កែបរាល់ថ្ងៃនេះថាមានច្បាប់អនុញ្ញាតឬក៏អត់ច្បាប់ហើយមានគោលបំណងអ្វីឲ្យពិតប្រាកដអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកប៊ួនរិទ្ធដែលបានចុះទៅដល់ទីតាំងមានបោះបង្គោលឈើចូលទៅក្នុងផ្ទៃទឹកបឹងកង្កែបកាលពីព្រឹកថ្ងៃសុក្រទី17ខែមីនាលោកស្នើដល់អាជីវករនិងលោកយុនមានអភិបាលខេត្តព្រះសីហនុជួយបំភ្លឺជូនប្រជាពលរដ្ឋរស់នៅភូមិអង្គឃុំរៀមប្រមាណ80គ្រួសារដែលមានចម្ងល់ទៅលើសកម្មភាពបោះបង្គោលឈើនិងចាក់ដីចូលបឹងកង្កែបរាល់ថ្ងៃនេះ
លោកប៊ុនរិទ្ធសំណូមពរថារដ្ឋបាលខេត្តព្រះសីហនុនិងអាជ្ញាធរស្ថាប័នពាក់ព័ន្ធមុននឹងអនុញ្ញាតច្បាប់ជូនក្រុមហ៊ុនឬក្រុមអាជីវករស្នើសុំអភិវឌ្ឍអ្វីមួយគួរធ្វើការផ្សព្វផ្សាយជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋាននីមួយៗឲ្យពួកគាត់បានដឹងជាមុនគួរតែរៀបចំគម្រោងប្រជុំពិគ្រោះយោបល់ជាមួយបងប្អូនប្រជាពលរដ្ឋសហគមន៍នេសាទនៅបឹងកែបនេះប្រហែលជា80គ្រួសារនេះដើម្បីគាត់បានយល់អំពីគម្រោងចិញ្ចឹមពគាសាកល្បងនេះហើយគាត់ក៏អាចបានទទួលផលប្រយោជន៍អំពីគម្រោងរបស់អាជីវករនេះផងដែរអ្នកផ្ដួចផ្ដើមបង្កើតសមាគមវេរីវប្បកម្មសមុទ្រទឹកប្រៃលោករីយ៉ាដែលតំណាងឲ្យឈ្មោះសេញក់ជាអ្នកបានបោះបង្គោលឈើចូលទៅក្នុងទឹកផ្ទៃបឹងកង្កែបផ្ដល់សម្ភាសឲ្យអាស៊ីសេរីនាមាត់បឹងកង្កែបកាលពីថ្ងៃសុក្រទី17ខែមីនាលោកបំភ្លឺថាក្រុមការងារលោកមិនបានដឹកដីចាក់លុបផ្ទៃបឹងកង្កែបដើម្បីរៀនយកដីធ្វើកម្មសិទ្ធិបុគ្គលដោយប្រជានេសាទភូមិអង្គឃុំរៀមព្រួយបារម្ភឬមានកង្វល់នោះទេប៉ុន្តែផ្ទុយទៅវិញវាជាកិច្ចសហការរវាងវិស័យឯកជនរបស់អ្នកឯកទេសបង្កាត់ពូជត្រីសមុទ្រជាមួយមន្ត្រីជំនាញខណ្ឌរដ្ឋបាលជលផលកំពង់សោមដោយមានការអនុញ្ញាតច្បាប់ឲ្យធ្វើវេរីវប្បកម្មនេះត្រឹមត្រូវពីអភិបាលខេត្តព្រះសីហនុលោកយុនមីនគឺយើងសហការចិញ្ចឹមសាកល្បងធម្មជាតិលើដីសាធារណៈរបស់រដ្ឋទី1ហើយទី2យើងមានគំនិតដូចផ្ដើមចង់បង្កើតវេរីវប្បកម្មបែបធម្មជាតិដើម្បីផ្គត់ផ្គង់ប្រជាកសិករនៅក្នុងតំបន់ដើម្បីកាត់បន្ថយភាពក្រីក្រនិងចំណាក់ស្រុកទី3យើងនឹងធ្វើណាលបណ្ដុះពូជផលិតពូជដើម្បីចែកដល់វេរីវប្បករគោលដៅលោករីយ៉ាដឹងទៀតថាក្រុមការងារលោកក៏មានបំណងទៅថ្ងៃខាងមុខចង់បង្កើតឲ្យមានជាមន្ទីរពិសោធន៍បង្កាត់ពូជត្រីទឹកប្រៃនៅកម្ពុជាដើម្បីឈានដល់បង្ហាត់បង្រៀនប្រជាពលរដ្ឋនិងផ្គត់ផ្គង់ប្រជាពលរដ្ឋដែលចង់ចិញ្ចឹមត្រីសមុទ្រឬធនធានសមុទ្រនៅតាមខេត្តជាប់ឆ្នេរសមុទ្រទាំង4មានខេត្តកែបកំពតព្រះសីហនុនិងខេត្តកោះកុងនាថ្ងៃអនាគតយើងជំរុញនិងផ្ដួចផ្ដើមបង្កើតជាសមាគមមួយដើម្បីបង្កើតជាសាលាវេរីវប្បកម្មមួយនៅតាមតំបន់ឆ្នេរដើម្បីធ្វើបទបង្ហាញដល់ប្រជាកសិករគោលដៅដែលគាត់ខ្វះបទពិសោធន៍ខ្វះជំនាញនិងខ្វះបច្ចេកទេសទាក់ទិនបញ្ហានេះនៅក្នុងលិខិតចុះថ្ងៃទី17ខែមករាឆ្នាំ2017មានចុះហត្ថលេខានិងបោះត្រាលោកនេនចម្រើននៃខណ្ឌរដ្ឋបាលជលផលកំពង់សោមបានជម្រាបជូនអភិបាលខេត្តព្រះសីហនុលោកយុនមីនអំពីការស្នើសុំចិញ្ចឹមបង្គាលក្ខណៈធម្មជាតិលើផ្ទៃបឹងកង្កែបស្ថិតក្នុងភូមិអង្គឃុំរៀមស្រុកព្រៃនប់នៅក្នុងលិខិតដដែលនោះលោកនេនចម្រើនបានផ្ដល់យោបល់ជូនលោកយុនមីនថាការធ្វើវេរីវប្បកម្មគ្រប់ប្រភេទត្រូវបានរាជរដ្ឋាភិបាលជំរុញនិងលើកទឹកចិត្តហេតុនេះចំពោះការស្នើសុំចិញ្ចឹមបង្គាធម្មជាតិនៅភូមិអង្គឃុំរៀមរបស់ឈ្មោះសេញក់សញ្ជាតិខ្មែរអាយុ36ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅសង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញគួរតែអនុញ្ញាតតាមសំណើស្នើសុំកាលនោះលោកយុនមានអភិបាលខេត្តព្រះសីហនុបានចុះហត្ថលេខាឯកភាពកាលពីថ្ងៃទី19ខែមករាឆ្នាំ2017បឹងកង្កែបជាបឹងធម្មជាតិទឹកប្រៃមានដុះដើមកោងកាងហ៊ុំព័ទ្ធនៅជុំវិញបរិវេណមាត់បឹងមួយនេះរាប់ពាន់ហិកតាបច្ចុប្បន្នផ្ទៃរងទឹកភ្លៀងឬបរិវេណនៅជុំវិញមាត់បឹងនិងផ្ទៃបឹងកង្កែបស្ទើរតែទាំងស្រុងមានបុគ្គលមួយចំនួនបានបោះបង្គោលថ្មនិងចាក់ដីលុបចូលទៅក្នុងផ្ទៃបឹងទឹកប្រៃមួយនេះដើម្បីសម្គាល់ព្រំដីកម្មសិទ្ធិរៀងៗខ្លួនយ៉ាងអនាធិបតេយ្យនិងគ្មានការទប់ស្កាត់ពីរដ្ឋបាលខេត្តព្រះសីហនុនោះទេខ្ញុំដែរនាយុទ្ធជាអាស៊ីសេរីពីមាត់បឹងកង្កែបជាប់ឆ្នេរសមុទ្ររៀមខេត្តព្រះសីហនុបាទលោកអ្នកនាងជាទីមេត្រីក្រុមប្រឹក្សាអន្តរជាតិស្ដីពីសៀវភៅសម្រាប់កុមារនិងយុវជននៅកម្ពុជាស្នើពលរដ្ឋខ្មែរពិសេសមាតាបិតានាំកូនៗទៅចូលរួមទស្សនាទិវាសៀវភៅកុមារអន្តរជាតិដោយឆ្នាំនេះផ្ដោតលើប្រធានបទសត្វព្រៃនៅសាលមហោស្រពចតុមុខនៅថ្ងៃទី25មីនាខាងមុខប្រធានសមាគមក្រុមប្រឹក្សាអន្តរជាតិស្ដីពីសៀវភៅសម្រាប់កុមារនិងយុវជនកញ្ញាហួតសុជាតាឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី17មីនាថាការព្យាយាមលើកទឹកចិត្តមាតាបិតាអាណាព្យាបាលនាំកូនៗមកមើលពិព័រណ៍សៀវភៅព្រោះថាពួកគាត់មានឥទ្ធិពលលើកុមារក្នុងការបណ្ដុះវប្បធម៌នៃការអានកញ្ញាសុជាតាក៏បានបញ្ជាក់ផងដែរថាការរៀនអាននៅសាលាតែមួយមុខមិនគ្រប់គ្រាន់សម្រាប់កុមារនោះទេអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាអ្នកស្រីតុនសអ៊ីមអះអាងថាកុមារចូលចិត្តធ្វើអ្វីដែលច្បាស់លាស់មានរូបរាងពិតប្រាកដដូច្នេះការនាំកុមារមកទស្សនាពិព័រណ៍សៀវភៅគឺជាការបង្កើតទម្លាប់ចូលចិត្តទាំងការអាននិងមើលដោយផ្ទាល់អ្នកស្រីថាការនាំកុមារអានសៀវភៅឬនិទានរឿងព្រេងឲ្យពួកគាត់ស្ដាប់ក៏ជាការបង្កើននូវចំណេះដឹងសម្រាប់កុមារដែរបើទោះបីសៀវភៅនៅកម្ពុជាមិនសូវសម្បូរបែបលោកអ្នកនាងជាទីមេត្រី
លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទហេងសាកលពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ទស្សនិកមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារផ្ដោតអំពីម្ចាស់លេខទូរស័ព្ទក្នុងសាលបៃធ្លាយដែលជនអនាមិកបានផ្ញើឲ្យលោកសំរងស៊ីស្នើឲ្យមានការគោរពសិទ្ធិឯកជនចាបេក្ខជនឈ្មោះបោះឆ្នោតនៅឃុំមួយចំនួននៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំនិងយកបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋដាក់ចូលក្នុងគោលនយោបាយរបស់បកកុមារទុរគតមកពីមណ្ឌលកុមារកំព្រាខេត្តកំពង់ស្ពឺស្នើឲ្យបរិវត្តគ្រប់ស្រទាប់វណ្ណៈជួយសម្អាតអនាម័យឆ្នេរសមុទ្រហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារចាលោកនាងជាទីមេត្រីបុគ្គលដែលអះអាងថាខ្លួនគឺជាម្ចាស់លេខទូរស័ព្ទមាននៅក្នុងសាលបៃធ្លាយដែលជនអនាមិកបានផ្ញើទៅកាន់អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីកាលពីដើមខែមីនានោះបានស្នើឲ្យមានការគោរពចំពោះសិទ្ធិបុគ្គលឯកជនអ្នកទាំងនោះគឺជាម្ចាស់លេខទូរស័ព្ទដែលនៅក្នុងសាលបៃធ្លាយបានបង្ហាញថាបានតាក់ទងទៅឈ្មោះសំរងស៊ីហើយពុំបានដឹងអំពីរឿងនេះចាអ្នកខ្លំមើលព្រឹត្តិការណ៍សង្គមអះអាងថាបញ្ហាលួចថតសម្លេងឯកជននេះគឺជាជំងឺសង្គមមួយដែលរដ្ឋាភិបាលចាំបាច់ត្រូវតែចាត់វិធានការបញ្ឈប់ចាលោកយាងសុជាមេតារាយការណ៍ពិស្ដារជុំវិញបញ្ហានេះបើទោះជាមិនបានស្នើចំឲ្យសមាជិករដ្ឋាភិបាលចាត់វិធានការចំពោះអ្នកលួចថតសារឆ្លើយឆ្លងរួចបញ្ចេញក៏ដោយតែបុគ្គលដែលអះអាងថាខ្លួនជាម្ចាស់លេខទូរស័ព្ទដែលមាននៅក្នុងសាលបៃធ្លាយទាំងនោះសម្ដែងការមិនសប្បាយចិត្តនិងមិនចង់ឲ្យគេលួចថតសម្លេងឬសារឆ្លើយឆ្លងឯកជនរបស់ខ្លួននោះឡើយកាលពីដើមខែមីនាជនអនាមិកដែលហៅខ្លួនឯងថាអង្គរបូរីបានផ្ញើសារឆ្លើយឆ្លងជាអក្សរតាមទូរស័ព្ទជាង100ទំព័រទៅកាន់អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីហើយក៏ត្រូវបានលោកសំរងស៊ីផ្ញើបន្តទៅកាន់បណ្ដាញសារព័ត៌មាននៅក្នុងសារឆ្លើយឆ្លងទាំងនោះមានទាំងសារឆ្លើយឆ្លងដែលមានឈ្មោះភរិយានិងកូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកូនលោកឧបនាយករដ្ឋមន្ត្រីសុកអានមន្ត្រីរដ្ឋាភិបាលមួយចំនួនអ្នកជំនួញនិងលោកសំរងស៊ីផងដែរចំពោះសារឆ្លើយឆ្លងជាមួយឈ្មោះសំរងស៊ីគេឃើញមានសារចេញពីលេខទូរស័ព្ទចំនួន4ផ្ញើទៅកាន់ឈ្មោះសំរងស៊ីធ្វើឡើងនៅចន្លោះខែកញ្ញាដល់ខែវិច្ឆិកាឆ្នាំ2016ក្នុងចំណោមលេខទូរស័ព្ទទាំង4ដែលបានផ្ញើសារឆ្លើយឆ្លងជាមួយលោកសំរងស៊ីមានលេខទូរស័ព្ទចំនួន3អាស៊ីសេរីអាចតាក់ទងបានរីឯលេខទូរស័ព្ទរបស់ឈ្មោះសំរងស៊ីដែលគេដឹងថាជារបស់អ្នកស្រីជូឡុងសូម៉ារ៉ានោះអាស៊ីសេរីមិនអាចតាក់ទងបានទេនៅថ្ងៃទី17មីនាទោះជាយ៉ាងណានៅក្នុងសារឆ្លើយឆ្លងជាមួយឈ្មោះសំរងស៊ីអ្នកផ្ញើនិយាយពីទំនាក់ទំនងជាលក្ខណៈគ្រួសារជាអ្នកស្គាល់គ្នាមិនពាក់ព័ន្ធបញ្ហានយោបាយឬជំនួញអ្វីឡើយម្ចាស់សារម្នាក់ដែលនៅក្នុងសារបៃធ្លាយបង្ហាញថាឈ្មោះវ៉ាន់ធ្វើការនៅ Clinic Lee Srevina ហើយដែលបានផ្ញើសារទៅកាន់ឈ្មោះសំរងស៊ីឲ្យទៅដឹកនៅ Clinic នៅពេលដែលអាស៊ីសេរីតាក់ទងនៅថ្ងៃទី16មីនាគាត់សម្ដែងការភ្ញាក់ផ្អើលដោយហេតុថាគាត់មិននឹកស្មានថាមានមនុស្សលួចថតសារឆ្លើយឆ្លងរបស់គាត់សោះហើយគាត់ទើបដឹងនៅពេលដែលអាស៊ីសេរីហៅទៅសួរបញ្ជាក់ប៉ុណ្ណោះទោះជាយ៉ាងណាគាត់ទទួលស្គាល់ថារូបគាត់ពិតជាឈ្មោះវ៉ាន់និងជាវិជ្ជបណ្ឌិតធ្វើការនៅ Clinic Lee Srevina ឈ្មោះពេញហៅថាខឹមវ៉ាន់វិជ្ជបណ្ឌិតខឹមវ៉ាន់បញ្ជាក់ថាគាត់ធ្លាប់ផ្ញើសារទៅកាន់ភរិយាលោកសំរងស៊ីគឺអ្នកស្រីជូឡុងសូម៉ារ៉ាឲ្យជួយបញ្ជូនមនុស្សមកដឹកគាត់នៅ Clinic ដើម្បីទៅមើលថែទាំម្ដាយអ្នកស្រីជូឡុងសូម៉ារ៉ាកាលដែលម្ដាយអ្នកស្រីនៅមានជីវិតបើទោះជាវិជ្ជបណ្ឌិតខឹមវ៉ាន់ហាក់មិនបានបារម្ភពីអត្ថន័យនៅក្នុងសារឆ្លើយឆ្លងព្រោះតែជឿជាក់ថាវាគ្រាន់តែជាសារឯកជនធម្មតាក្តីប៉ុន្តែវិជ្ជបណ្ឌិតរូបនេះមិនសប្បាយចិត្តឡើយនៅពេលមានមនុស្សលួចចូលថតសារឆ្លើយឆ្លងឯកជនរបស់អ្នកស្រីខឹមវ៉ាន់ថាគេគួរគោរពសិទ្ធិឯកជនរបស់បុគ្គលគ្រប់រូបនៅយើងមិនគួរណាហែកពេលដតីទេបងមិនគួរណានឹងធ្វើឲ្យប៉ះពាល់អ្នកដតីទេហើយម្យ៉ាងទៀតវាជាការដែលយើងស្មោះត្រង់ទាំងអស់គ្នាបងសម្រាប់មនុស្សគ្រប់គ្នាគឺតែរក្សាសិទ្ធិធម្មជាតិគ្រប់គ្នាបង
ចំណែកម្ចាស់លេខទូរស័ព្ទមួយរូបទៀតទទួលស្គាល់ថាលេខទូរស័ព្ទដែលគេបង្ហាញនៅក្នុងសារគឺពិតជាលេខរបស់ខ្លួនមែនប៉ុន្តែបដិសេធថាមិនបានផ្ញើសារណាមួយទៅកាន់លោកសំរងស៊ីនោះទេម្ចាស់ទូរស័ព្ទរូបនេះមិនបានសម្ដែងការភ្ញាក់ផ្អើលឬភ័យព្រួយអ្វីឡើយប៉ុន្តែថាបើអាស៊ីសេរីមិនហៅទៅសួរគាត់ទេរូបគាត់ក៏មិនដឹងថាមានបញ្ហាបែកធ្លាយសារអ្វីនោះដែរម្ចាស់ទូរស័ព្ទមិនបញ្ចេញឈ្មោះរូបនេះបញ្ជាក់ថារូបគាត់ក៏ជាបុគ្គលិកនៅ clinic លីស្រីវីណាដែរបើទោះជានិយាយថាមិនមានក្តីបារម្ភពីការលួចថតសារឆ្លើយឆ្លងឯកជនរបស់ខ្លួននៅពេលនេះក្តីតែម្ចាស់ទូរស័ព្ទរូបនេះក៏ហាក់បារម្ភពីការលួចថតនៅពេលខាងមុខដោយបញ្ជាក់ថាគាត់នឹងដូរលេខទូរស័ព្ទថ្មីនិយាយរួមទៅគឺខ្ញុំអត់ដឹងអីទាំងអស់ហ្មងពេលបងឯងនិយាយចឹងទៅខ្ញុំដឹងខ្លួនថាមានគេលួចចម្លងសារអញ្ចឹងតាំងពីដើមឡើយមកគឺខ្ញុំអត់ដែលដឹងចុះហេតុអីបានចង់ដូរលេខព្រោះថាខ្ញុំគិតថាខ្ញុំអត់ដែលមានទំនាក់ទំនងអីផងហើយនៅតុកបងឯងខលមកប្រាប់ថាខ្ញុំមានទំនាក់ទំនងអញ្ចឹងពេលអញ្ចឹងទៅខ្ញុំគិតថាលេខហ្នឹងក៏ខ្ញុំអត់ដឹងថាធ្វើអីហងមានន័យថាព្រួយបារម្ភខ្លាចគេតាមមើលសារទៀតឬក៏យ៉ាងម៉េចអត់ព្រួយបារម្ភទេព្រោះអីគិតមើលទៅក៏វាមានផលប្រយោជន៍អីសម្រាប់ខ្ញុំដែរហើយបើសិនជាខ្ញុំទុកទៀតទៅព្រោះថាខ្ញុំតែមានរឿងអីផ្សេងៗទៀតចឹងរីឯម្ចាស់លេខទូរស័ព្ទមួយទៀតដែលស្នើមិនបញ្ចេញឈ្មោះនិងសម្លេងនិយាយថាគាត់មិនសប្បាយចិត្តឡើយនៅពេលមានមនុស្សចូលលួចថតសារឆ្លើយឆ្លងរបស់គាត់បើទោះជាគាត់ថាសាររបស់គាត់ជាសារឯកជនធម្មតាលក្ខណៈគ្រួសារក្តីទោះជាយ៉ាងណាម្ចាស់ទូរស័ព្ទរូបនេះក៏មិនមានសង្ឃឹមថារដ្ឋាភិបាលនឹងមានវិធានការអ្វីនោះដែរម្ចាស់ទូរស័ព្ទដែលធ្លាប់រស់នៅក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិពលរដ្ឋរូបនេះអះអាងថានៅប្រទេសគេការពារសិទ្ធិឯកជនរបស់ពលរដ្ឋម្នាក់ៗគេមិនអនុញ្ញាតឲ្យអ្នកណាម្នាក់មកលួចថតសម្លេងឬសារឆ្លើយឆ្លងរបស់បុគ្គលឯកជននោះឡើយអាស៊ីសេរីបានព្យាយាមតាក់ទងលេខទូរស័ព្ទដែលសារបង្ហាញថាមានឈ្មោះសំរងស៊ីប៉ុន្តែមិនអាចតាក់ទងបានទេជិតរយៈពេល1ឆ្នាំចុងក្រោយនេះការលួចថតសម្លេងសន្ទនាបុគ្គលឯកជនតាមទូរស័ព្ទឬការលួចថតសារឆ្លើយឆ្លងសឹងតែคล้ายជារឿងធម្មតាទៅហើយនៅក្នុងសង្គមកម្ពុជាបើទោះជាអ្នកឃ្លាំមើលព្រឹត្តិការណ៍សង្គមនិងអ្នកច្បាប់កំពុងសម្ដែងក្តីបារម្ភពីការរំលោភសិទ្ធិបុគ្គលឯកជននិងចាត់ទុកសកម្មភាពលួចថតសម្លេងជាបន្តបន្ទាប់នេះជាការរំលោភរដ្ឋធម្មនុញ្ញក្រមព្រហ្មទណ្ឌខ្មែរនិងច្បាប់ស្តីពីទូរគមនាគមន៍អ្នកឃ្លាំមើលព្រឹត្តិការណ៍សង្គមមើលឃើញថាការបណ្តែតបណ្តោយរបស់សមត្ថកិច្ចក្នុងការចាត់វិធានការទប់ស្កាត់កុំឲ្យមានសកម្មភាពលួចថតសម្លេងសន្ទនាបុគ្គលឯកជនដោយជនអនាមិកហាក់ធ្វើឲ្យជនខិលខូចមិនមានការបារម្ភក្នុងការប្រឈមនឹងទោសទណ្ឌចំពោះទង្វើរបស់ខ្លួនចាប់តាំងពីសារសម្លេងសន្ទនាត្រូវបានជនអនាមិកទម្លាយមកគេមិនដែលឃើញសមត្ថកិច្ចវេកមុខជនប្រព្រឹត្តបានម្នាក់ណាឡើយផ្ទុយទៅវិញគឺជនដែលសម្លេងរបស់ខ្លួនត្រូវគេលួចទម្លាយទៅវិញទេត្រូវទទួលរងនៅការចោទប្រកាន់ត្រូវបានតុលាការកាត់ទោសហើយខ្លះទៀតត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគាររហូតមកទល់ពេលបច្ចុប្បន្នកាលពីពេលថ្មីនេះជនអនាមិកឈ្មោះសីហាថែមទាំងបានលួចថតសម្លេងសន្ទនារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាហើយត្រូវបានបណ្ដាញសារព័ត៌មាន Fresh News យកមកផ្សព្វផ្សាយបន្តចំពោះការទម្លាយសារសន្ទនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនត្រឹមតែបញ្ជាឲ្យសមត្ថកិច្ចចាត់វិធានការផ្លូវច្បាប់ចំពោះជនអនាមិកឈ្មោះសីហាដែលហ៊ានថតសម្លេងសន្ទនាឯកជនលោកនោះទេតែលោកហ៊ុនសែនបានសរសើរជនអនាមិកសីហាដែលមានសមត្ថភាពថតសម្លេងរបស់លោកលើពីនេះលោកហ៊ុនសែនថែមទាំងបានចេញមុខបង្ខំឲ្យលោកកឹមសុខាទទួលស្គាល់សម្លេងសន្ទនាជាមួយលោកនិងបានបបួលលោកកឹមសុខាទៅស្បត់នៅព្រះអង្គដងកើមុខព្រះបរមរាជវាំងទៀតបើប្រធានបកប្រឆាំងរូបនេះបដិសេធមិនទទួលស្គាល់សម្លេងរបស់ខ្លួនបន្ថែមពីលើនេះលោកហ៊ុនសែនក៏បានគំរាមបញ្ចេញសារឆ្លើយឆ្លងរវាងលោកនិងលោកកឹមសុខាថែមទៀតប្រហែលជាអាចមកពីការមិនយកចិត្តទុកដាក់ទប់ស្កាត់របស់សមត្ថកិច្ចឬការប្រងើយកន្តើយរបស់រដ្ឋាភិបាលនេះហើយទើបជនខិលខូចលួចថតសម្លេងសន្ទនាឯកជនអ្នកដទៃនៅតែបន្តធ្វើសកម្មភាពរបស់ខ្លួនជាក់ស្ដែងម្ចាស់ Facebook ឈ្មោះសីហានៅតែលួចថតសម្លេងសន្ទនារបស់មន្ត្រីបកប្រឆាំងនិងផ្សព្វផ្សាយជាបន្តបន្ទាប់ហាក់មិនខ្លាចញញើតក្នុងការប្រឈមនឹងផ្លូវច្បាប់ឡើយទោះជាយ៉ាងណាអ្នកឃ្លាំមើលព្រឹត្តិការណ៍សង្គមមើលឃើញថាបញ្ហាលួចថតសម្លេងឯកជននេះគឺជាជំងឺសង្គមមួយដែលរដ្ឋាភិបាលចាំបាច់ត្រូវចាត់វិធានការបញ្ឈប់ដើម្បីអាចឲ្យពលរដ្ឋរស់នៅដោយមិនភ័យខ្លាចថាសិទ្ធិឯកជនរបស់ខ្លួនត្រូវបានគេរំលោភបំពានខ្ញុំយាសុជាមេតាអាស៊ីសេរីភ្នំពេញប
េក្ខជនចូលឈ្មោះបោះឆ្នោតឃុំជានិងឃុំទន្លងស្រុកមេមត់ខេត្តត្បូងឃ្មុំលើកឡើងថាពួកគេនឹងលើកយកបញ្ហាប្រឈមផ្សេងៗរបស់ប្រជាពលរដ្ឋទៅជជែកជាមួយនឹងថ្នាក់ដឹកនាំដើម្បីដាក់បញ្ចូលទៅក្នុងគោលនយោបាយរបស់បកការលើកឡើងនេះគឺនៅក្នុងវេទិកាកិច្ចពិភាក្សាមួយដែលរៀបចំឡើងដោយសមាគមអាត60នៅខេត្តត្បូងឃ្មុំកាលពីពេលថ្មីៗនេះសូមអញ្ជើញលោកដានៀងស្ដាប់សេចក្តីរាយការណ៍របស់លោកសូតសុកប្រាថ្នាបញ្ហាប្រឈមដែលតំណាងប្រជាពលរដ្ឋលើកឡើងនៅក្នុងកិច្ចពិភាក្សាតុកមូដែលរៀបចំឡើងដោយសមាគមការពារសិទ្ធិមនុស្សអាត60រួមមានបញ្ហាថ្នាំញៀនលបែងស៊ីសងកុងត្រូលជជុះបញ្ហាអំពើហិង្សានៅក្នុងគ្រួសារការរើសអើងគណៈបកនយោបាយនិងការបម្រើសេវាសាធារណៈថ្នាក់មូលដ្ឋានក្រៅពីនេះបញ្ហាប្រឈមខ្លាំងរបស់ប្រជាកសិករគឺតម្លៃកសិផលចុះថោកឬគ្មានទីផ្សារនិងបញ្ហាអសន្តិសុខសង្គមជាដើមបញ្ហាទាំងនេះតំណាងបេក្ខជនចូលឈ្មោះបោះឆ្នោតឃុំមួយចំនួនមកពីគណៈបកផ្សេងដូចជាគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជាគណៈបកហ៊ុនស៊ុនប៉ិចលើកឡើងថាពួកគេនឹងយកសំណុំពររបស់ប្រជាពលរដ្ឋដាក់ទៅថ្នាក់ដឹកនាំគណៈបកដើម្បីបញ្ចូលនៅក្នុងគោលនយោបាយរបស់ខ្លួនបេក្ខជនចូលឈ្មោះលេខរៀងទី2នៅឃុំជាំមកពីគណៈបកសង្គ្រោះជាតិលោកអ៊ូចអឿនដែលបានចូលរួមក្នុងកិច្ចពិភាក្សានោះមានប្រសាសន៍ថាវាជាវេទិកាល្អសម្រាប់ផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋនិងតំណាងគណៈបកនយោបាយនៅក្នុងឃុំអាចដឹងអំពីតម្រូវការគ្នាទៅវិញទៅមកបន្ថែមពីនេះលោកបដិញ្ញាថានឹងខិតខំធ្វើតាមសំណុំពរមួយចំនួនដែលប្រជាពលរដ្ឋស្នើឡើងហើយអាចដោះស្រាយនៅថ្នាក់ឃុំបានដូចជាការបម្រើសេវាសាធារណៈដោយគ្មានការរើសអើងនិងបង្កើតឲ្យមានវប្បធម៌ពិគ្រោះយោបល់ជាមួយពលរដ្ឋមុនពេលដែលមានការអភិវឌ្ឍណាមួយនៅថ្នាក់មូលដ្ឋានជាងនេះទៀតប្រសិនបើបញ្ហាប្រឈមទាំងនោះថ្នាក់ឃុំមិនអាចសម្រេចបានខាងលោកនឹងបញ្ជូនសំណើរបស់ពលរដ្ឋទៅថ្នាក់ស្រុកឬខេត្តដើម្បីជជែកគ្នាហើយដាក់បញ្ចូលនៅក្នុងគោលនយោបាយគណៈបកថែមទៀតខ្ញុំសូមលើកម្ដងទៀតទី1ធ្វើឯកសារពាក្យពន្ធឯកសារទាំងឡាយណាដែលពាក្យពន្ធដែលអាចធ្វើបានខ្ញុំអត់រើសអើងទី2ការផ្លាស់ប្ដូរយោបល់មុននឹងធ្វើការអភិវឌ្ឍអីមួយត្រូវតែផ្លាស់ប្ដូរយោបល់នឹងពលរដ្ឋយើងនឹងបដិញ្ញាទី3យើងលុបបំបាត់នៅល្បែងស៊ីសងគ្រប់ប្រភេទបាទសមាគមការពារសិទ្ធិមនុស្សអាត60ខេត្តត្បូងឃ្មុំបានរៀបចំកិច្ចពិភាក្សាបែបនេះចំនួន4ឃុំរួចមកហើយចំណែកស្នាក់ការសមាគមអាត60នៅខេត្តផ្សេងទៀតក៏បានរៀបចំកិច្ចពិភាក្សាដូចគ្នានេះដែរវេទិកានីមួយៗគឺមានអ្នកចូលរួមប្រមាណ30នាក់ដោយមានតំណាងប្រជាពលរដ្ឋនិងតំណាងគណៈបកនយោបាយដែលបានចូលឈ្មោះនិងមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខតំណាងគណៈបកប្រជាជនកម្ពុជានៅឃុំចំលោកជីមខេនមានប្រសាសន៍ថាប្រសិនបើគណៈបករបស់ខ្លួនមានវាសនាឈ្នះការបោះឆ្នោតឃុំនៅពេលខាងមុខបញ្ហាប្រឈមមួយចំនួនដែលពលរដ្ឋលើកឡើងពួកគាត់នឹងយកទៅពិភាក្សាជាមួយថ្នាក់លើឬថ្នាក់ជាតិដើម្បីរកវិធីដោះស្រាយព្រមទាំងបញ្ចូលនៅក្នុងគោលនយោបាយគណៈបករបស់ខ្លួនជាដើមខ្ញុំថតទុកហើយខ្ញុំយកទៅវិភាសាជាមួយខាងប្រធានគណៈបកនិងយកទៅផ្សព្វផ្សាយជូនដល់ទៅខាងថ្នាក់ស្រុកជួយវិភាសាគេបញ្ចូលនៅគោលនយោបាយនៅក្នុងការកំណត់ហេតុដែលជាប្រធានសំណពរណាលោកបន្ថែមថាបញ្ហាប្រឈមខ្លាំងដែលកំពុងកើតមាននៅថ្នាក់មូលដ្ឋានរបស់លោកគឺបញ្ហាគ្រឿងញៀនដែលបង្កភាពអសន្តិសុខនៅក្នុងសង្គមព្រមទាំងបញ្ហាកុងត្រូលជជុះយកប្រាក់ពីប្រជាពលរដ្ឋដោយខុសច្បាប់មិនខុសគ្នានេះបេក្ខជនចូលឈ្មោះលេខរៀងទី2ឃុំទន្លង់មកពីគណៈបកហ៊ុនស៊ុនប៉ិចលោកទេបេឲ្យដឹងថាបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋមូលដ្ឋានមួយចំនួននៅមិនអាចដោះស្រាយបានដូចជាបញ្ហាដីធ្លីការរើសអើងគណៈបកនយោបាយនិងការបំបិទសិទ្ធិសេរីភាពលោកថាប្រសិនបើគណៈបកលោកឈ្នះការបោះឆ្នោតឃុំសំណុំពររបស់ពលរដ្ឋមួយចំនួននឹងត្រូវយកទៅដាក់បញ្ចូលក្នុងគោលនយោបាយគណៈបកសម្រាប់ឈានទៅរកដំណោះស្រាយហើយខ្ញុំក៏មិនដឹងថាអាចជួយបានឬក៏អត់ដែរប៉ុន្តែយ៉ាងណាខ្ញុំសូមជម្រាបប្រាប់បងប្អូនទាំងអស់គ្នាថាខ្ញុំនឹងប្រឹងឲ្យអស់ពីលទ្ធភាពដើម្បីរួមជាតិមានអភិវឌ្ឍជាតិរបស់យើងតំណាងប្រជាពលរដ្ឋនៅឃុំជាំម្នាក់ដែលបានចូលរួមក្នុងវេទិកានេះលោកងួនសេនត្រៃឲ្យដឹងថាអ្វីដែលលោកលើកឡើងនៅក្នុងកិច្ចពិភាក្សាដូចជាបញ្ហាសន្តិសុខនៅតាមមូលដ្ឋានបញ្ហាតម្លៃកសិផលរបស់កសិករមានតម្លៃថោកឬគ្មានទីផ្សារក្រៅពីនេះការរើសអើងគណៈបកនយោបាយឬការប្រកាន់បកពួកនៅតែកើតមានព្រមទាំងបញ្ហាសេវាសុខភាពនៅមិនទាន់ល្អប្រសើរព្រមទាំងរឿងអយុត្តិធម៌ផ្សេងៗនៅក្នុងសង្គមពួកយើងខ្ញុំនឹងសំណើទៅខាងអាជ្ញាធរឃុំនឹងឲ្យគាត់នឹងជួយគិតគូរឡើងវិញរឿងបញ្ហាហ្នឹងដើម្បីឲ្យឆ្នោតទៅខាងបកនយោបាយរបស់គាត់នីមួយៗហ្នឹងឲ្យគាត់នឹងចាត់វិធានការធ្វើនឹងឡើងវិញព្រោះយើងផ្ដល់ព័ត៌មានដល់អាជ្ញាធរឃុំហ្នឹងគឺដើម្បីឲ្យគាត់នឹងជឿរកគោលការណ៍ដែលប្រជាពលរដ្ឋស្នើសុំឡើងវិញហ្នឹងឲ្យគាត់យកទៅពិចារណានឹងក្រុមបកនយោបាយរបស់គាត់នីមួយៗរៀងខ្លួនហ្នឹងប្រពន្ធដដែលបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំឃុំសង្កាត់គឺមានសារៈសំខាន់ពីព្រោះជាផ្នែកមួយជួយឲ្យមានការអភិវឌ្ឍពិតប្រាកដនៅថ្នាក់មូលដ្ឋានមន្ត្រីសម្របសម្រួលសមាគមអាត60ខេត្តត្បូងឃ្មុំលោកនាងសវ៉ាតមានប្រសាសន៍ថា
កិច្ចពិភាក្សានេះជាការផ្ដល់ឱកាសដល់តំណាងប្រជាពលរដ្ឋនិងបេក្ខជនឃុំនីមួយៗបានស្វែងយល់អំពីតម្រូវការគ្នាទៅវិញទៅមកមិនតែប៉ុណ្ណោះពលរដ្ឋអាចតាមដានចំពោះការសន្យារបស់តំណាងគណៈបកនយោបាយទាំងនោះថាតើពួកគេអាចធ្វើបានឬអត់ហើយពួកគេអាចគោរពតាមការបដិញ្ញាចិត្តឬទេចំណែកប្រជាពលរដ្ឋអាចតាមដានរាល់បញ្ហាទាំងនេះដើម្បីងាយស្រួលក្នុងការសម្រេចចិត្តនៅពេលបោះឆ្នោតខាងមុខចង់ឲ្យគណៈបកនីមួយៗធ្វើការតស៊ូមតិជាមួយនឹងគណៈបករបស់គាត់ថ្នាក់លើឲ្យបញ្ចូលបញ្ហារបស់គាត់នឹងទៅក្នុងគោលនយោបាយមកបកគាត់ដើម្បីឲ្យគាត់នឹងបានអនុវត្តដំណឹងទី1ទី2ទៀតគណៈបកទាំងអស់ហ្នឹងគាត់បានបដិញ្ញាចិត្តដែរថានៅពេលដែលគាត់ទៅតស៊ូមតិជាមួយនឹងគណៈឃុំដែលភូមិផងមិញហ្នឹងវា10នាក់5នាក់ចូលឈ្មោះ5នាក់ព្រៀងអញ្ចឹងគាត់ទៅពិសាគ្នាហើយគាត់ធ្វើជាអ្នកអសរយកទៅស្រុកគាត់តាមរហូតហើយនៅពេលដែលគោលនយោបាយនេះត្រូវបានបញ្ចូលក្នុងគោលនយោបាយរបស់បកហើយគាត់នឹងយកអាគោលនយោបាយដែលសម្រាប់នឹងយកមកឲ្យប្រជាពលរដ្ឋមើលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រាប់កំណត់យកថ្ងៃទី4មិថុនាឆ្នាំ2017លោកនាងសុវត្ថិបញ្ជាក់ថាវេទិកាតុកមូលបែបនេះនឹងត្រូវរៀបចំឡើងនៅឃុំចំនួន2ទៀតនៅក្នុងស្រុកមិមុតនិងស្រុកដំបែខ្ញុំបាទសោតសុកប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាមចាលោកនាងជាទីមេត្រីកុមារកំព្រាទុរគតមកពីខេត្តកំពង់ស្ពឺអំពាវនាវដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈឲ្យចូលរួមសម្អាតអនាម័យតាមទីសាធារណៈជាពិសេសគឺនៅតំបន់ឆ្នេរសមុទ្រឲ្យបានល្អដោយត្រូវវិច្ឆ័ព្យនិងត្រូវទុកដាក់កាកសំណល់គ្រប់ប្រភេទសល់ពីអាហារទទួលទានឲ្យបានត្រឹមត្រូវចាពួកគេបានចូលរួមរើសសម្រាមនៅពេលធ្វើដំណើរកម្សាន្តមនុស្សធម៌នៅកោះឋានសួគ៌ឆ្នេរភ្លោះកោះរងខេត្តបរសៃអនុកាលពីពេលថ្មីនេះចាលោកដែនយុទ្ធជារាយការណ៍ព័ត៌មាននេះពឹស្ដាលោកគ្រូអ្នកគ្រូនិងកុមារទូរគតជិត100នាក់មកពីមណ្ឌលកុមារកំព្រាក្នុងក្តីសង្ឃឹមថ្មីខេត្តកំពង់ស្ពឺដែលបានធ្វើដំណើរទៅដល់កោះឋានសួគ៌ឆ្នេរភ្លោះកោះរងក្នុងដំណើរកម្សាន្តមនុស្សធម៌គាំទ្រដោយស្ថាបនិកអភិវឌ្ឍឆ្នេរកម្សាន្តថ្មីនេះបង្ហាញចំណាប់អារម្មណ៍អំពីការថែរក្សាអនាម័យបរិស្ថានឆ្នេរឲ្យមានសោភ័ណភាពយូរអង្វែងយុវតីសយ៉ាដាមកពីមណ្ឌលកុមារកំព្រាខេត្តកំពង់ស្ពឺផ្ដល់សម្ភារដល់អ្នកយកព័ត៌មានអាស៊ីសេរីកាលពីព្រឹកថ្ងៃពុធទី15ខែមីនានេះឱកាសដើររើសម្រាមនៅតាមឆ្នេរកោះឋានសួគ៌ដោយស្នើឲ្យសាធារណជនទូទៅពិសេសភ្ញៀវទេសចរជាតិអន្តរជាតិត្រូវចូលរួមសម្អាតអនាម័យឆ្នេរឲ្យបានទាំងអស់គ្នាយុវតីរូបនេះស្នើដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដែលចូលមកទស្សនានៅតាមតំបន់ឆ្នេរសមុទ្រនានានៅខេត្តព្រះសីហនុត្រូវចូលរួមវិច្ឆ័ព្យការសំណល់សល់ពីអាហារទទួលទានឲ្យបានត្រឹមត្រូវនិងត្រូវទុកដាក់ឲ្យមានរបៀបរៀបរយដើម្បីឲ្យឆ្នេរសមុទ្រកម្ពុជាមានអនាម័យនិងសោភ័ណភាពល្អរហូតចាខ្ញុំយល់ឃើញថាការរើសសម្រាមនេះបើសិនជាយើងសម្អាតបរិស្ថានឆ្នេរឲ្យបានស្អាតទៅគឺវាបង្កើននូវសោភ័ណភាពសម្រាប់ឆ្នេរវាធ្វើឲ្យពួកយើងដែលមកទស្សនានៅពេលដែលឃើញបរិស្ថានស្អាតហើយយើងប្រកាសចង់មកម្ដងទៀតហើយបើសិនជាម្ដងឃើញឆ្នេរមានសម្រាមដូចជាផ្លាស្ទិកដបទឹកសុទ្ធឬក៏សម្កាកសំណល់ផ្សេងៗធ្វើឲ្យយើងមានអារម្មណ៍ថាអត់ស្រស់ស្រាយទេព្រោះអីអ្នកដែលមកទីនេះគឺគេចង់ឲ្យចិត្តរបស់គេឬក៏ខ្លួនកានរបស់គេជ្រះថ្លាចំណែកយុវជនបានស៊ុយមកពីមណ្ឌលកុមារកំព្រាខេត្តកំពង់ស្ពឺម្នាក់ទៀតក៏ចាប់អារម្មណ៍ទៅលើការងារសម្អាតបរិស្ថានឆ្នេរនេះដែរយុវជនរូបនេះទទូចដល់ប្រតិបត្តិការទេសចរប្រជាពលរដ្ឋនិងភ្ញៀវទេសចរត្រូវចូលរួមថែរក្សាអនាម័យឆ្នេរសមុទ្រទាំងអស់គ្នានិងត្រូវលះបង់ទម្លាប់អាក្រក់បោះចោលកាកសំណល់គ្មានរបៀបរៀបរយនៅតាមទីសាធារណៈនិងតាមឆ្នេរសមុទ្រតទៅទៀតហើយបើសិនជាឆ្នេរសមុទ្រនេះវាបរិស្ថាននៅឆ្នេរសមុទ្រកាន់តែស្អាតគឺមានន័យថាគឺល្អគឺអាចតាក់ទាញភ្ញៀវទេសចរទីមួយទៀតគឺយើងធ្វើឲ្យសង្គមជាតិយើងអាចផ្លាស់ប្ដូរស្ថាបនិកបង្កើតកោះឋានសួគ៌ឆ្នេរភ្លោះកោះរងនិងជាប្រធានក្រុមហ៊ុន GTVC Speedboat លោកទាវិចិត្របានកោតសរសើរស្មារតីក្មេងៗមកពីមណ្ឌលកុមារកំព្រាក្នុងក្តីសង្ឃឹមថ្មីដែលបង្ហាញទឹកចិត្តចង់ចូលរួមថែរក្សាបរិស្ថានឆ្នេរសមុទ្រឲ្យមានអនាម័យល្អលោកមានការភ្ញាក់ផ្អើលពេលឃើញកុមារកំព្រាទាំងនោះបានចេញធ្វើសកម្មភាពដើររើសសម្រាមនៅតាមឆ្នេរកោះឋានសួគ៌និងផ្ញើសារឲ្យប្រជាពលរដ្ឋនៅទូទាំងប្រទេសពិសេសភ្ញៀវទេសចរចូលមកទស្សនាខេត្តព្រះសីហនុត្រូវចូលរួមសម្អាតបរិស្ថានឆ្នេរសមុទ្រឲ្យបានល្អនិងឲ្យបានទាំងអស់គ្នានាថ្ងៃអនាគត
លោកទាវិចិត្រដែលជាអ្នកឧបត្ថម្ភដំណើរកំសាន្តមនុស្សធម៌ជូនកុមារទូរគតនិងបុគ្គលិកមកពីមណ្ឌលកុមារកំព្រាក្នុងក្តីសង្ឃឹមថ្មីមានចំនួនជិត100នាក់ផ្ដល់សម្ភារថាការផ្ដល់ដំណើរកំសាន្តមនុស្សធម៌ជូនកុមារកំព្រាឲ្យមកទស្សនាកោះឋានសួគ៌ឆ្នេរភ្លោះកោះរ៉ុងនាឱកាសនេះក៏ចង់បណ្ដុះគំនិតដល់ក្រុមយុវជនឬកុមារតូចៗឲ្យពួកគេមានគំនិតចូលរួមថែរក្សាអនាម័យបរិស្ថានឆ្នេរឲ្យបានល្អនាថ្ងៃអនាគតប៉ុន្តែលោកមានការភ្ញាក់ផ្អើលព្រោះកុមារភាគច្រើនពួកគេបានយល់ដឹងពីការងារថែរក្សាបរិស្ថានអនាម័យឆ្នេរស្ទើរគ្រប់គ្នាអស់ទៅហើយលោកបន្តថាការផ្ដល់ដំណើរកំសាន្តមនុស្សធម៌ជូនកុមារកំព្រាពេលនេះក៏មានកម្មវិធីប្រឡែងកូនត្រីឆ្ពង់និងកូនក្តាមសេះជាង 20000 កូនចូលទៅក្នុងដៃព្រែកធម្មជាតិនៃឆ្នេរកោះឋានសួគ៌ដែរជាងនេះទៀតបុគ្គលិកក្រុមហ៊ុន GTVC Speedboat ក៏បានបង្កើតឲ្យមានកម្មវិធីលេងល្បែងប្រជាប្រិយខ្មែរការប្រគំតន្ត្រីសម័យកំសាន្តជូនភ្ញៀវទេសចរផ្ដល់ការកំសាន្តជូនកុមារនិងឲ្យកុមារឆ្លើយសំណួរទាក់ទងការងារបរិស្ថានឆ្នេរដើម្បីផ្ដល់រង្វាន់អនុស្សាវរីយ៍ជាសម្ភារៈសិក្សានិងថវិកាជូនកុមារថែមទៀតស្ថាបនិកអភិវឌ្ឍកោះឋានសួគ៌លោកទាវិចិត្របដិញ្ញានៅចំពោះមុខកុមារកំព្រាមកពីមជ្ឈមណ្ឌលកុមារកំព្រាដោយបដិញ្ញាចិត្តថានឹងខំថែរក្សាបរិស្ថានឆ្នេរថែរក្សាព្រៃកោងកាងមច្ឆាសមុទ្រផ្កាថ្មព្រៃឈើឲ្យបានគង់វង្សតាមបែបធម្មជាតិនិងថែរក្សាអនាម័យឆ្នេរកោះឋានសួគ៌ឆ្នេរភ្លោះកោះរ៉ុងដែលទើបបង្កើតថ្មីនេះឲ្យមានសោភ័ណភាពល្អជារហូតនាថ្ងៃអនាគតខ្ញុំសូមផ្ដាំផ្ញើទៅបងទាំងអស់គ្នាដែលតែងតែគាំទ្រជួយចិត្តមកដើរលេងនៅកោះអញ្ចឹងខ្ញុំសូមផ្ញើថានៅកោះឋានសួគ៌នេះជាកោះថ្មីហើយខ្ញុំក៏តំចាប់ផ្ដើមដែរកោះទាំងអស់នេះគឺយើងពងព្យាយាមធ្វើម៉េចឲ្យវាអស្ចារ្យទី1ឆ្នេរស្អាតទី2បរិស្ថានដំណំនេះព្រែកហ្នឹងគឺយើងក៏ដាំដើមកោងកាងផងដែរដាំរហូតដាំបន្តបន្ទាប់ហើយយើងក៏នឹងព្យាយាមបដិញ្ញាចិត្តគឺរក្សាបរិស្ថានហ្នឹងឲ្យបានល្អបាទឲ្យបាន 100% នាយិកាមណ្ឌលកុមារកំព្រាក្នុងក្តីសង្ឃឹមថ្មីអ្នកស្រីលីទីវ៉ានីដែលចូលរួមជាមួយកុមារដើររើសសម្រាមអណ្ដែតតាមរលកសមុទ្រមកទើនៅតាមឆ្នេរកោះឋានសួគ៌កាលពីថ្ងៃពុធទី15ខែមីនាអ្នកស្រីក៏ភ្ញាក់ផ្អើលចំពោះគំនិតរួមគ្នាថែរក្សាអនាម័យបរិស្ថានឆ្នេរសម្រាប់ទាំងអស់គ្នារបស់កុមារកំព្រាទូរគតទាំងនេះដែរអ្នកស្រីទីវ៉ានីអំពាវនាវដល់ក្រុមយុវជនជាទំពាំងស្នងរិស័យនៅទូទាំងប្រទេសត្រូវចូលរួមសម្អាតអនាម័យនៅតាមទីសាធារណៈនិងតាមឆ្នេរសមុទ្រជាដើមឲ្យបានស្រុះគ្នាដើម្បីសុខភាពតាមក្រុមគ្រួសារនីមួយៗនិងពិសេសចូលរួមលើកស្ទួយកិត្តិយសប្រទេសកម្ពុជានៅលើឆាកអន្តរជាតិថ្លែងទាំងអួលដើមកនិងលើកដៃសំពះផងនាយិកាមណ្ឌលកុមារកំព្រាអ្នកស្រីលីទីវ៉ានីក៏ស្នើឱកាសនេះថ្លែងការអគុណចំពោះទឹកចិត្តសប្បុរសរបស់ស្ថាបនិកអភិវឌ្ឍកោះឋានសួគ៌និងជាប្រធានក្រុមហ៊ុន GTVC Speedboat ព្រមទាំងដៃគូពាក់ព័ន្ធដែលបានផ្ដល់ឱកាសកម្សាន្តជូនកុមារកំព្រាខ្វះទីពឹងក្នុងដំណើរកម្សាន្តមកឆ្នេរកោះឋានសួគ៌នៃសង្កាត់កោះរ៉ុងរយៈពេល2ថ្ងៃអ្នកស្រីបង្ហាញអារម្មណ៍ពិតថារូបអ្នកស្រីក៏ដូចជាលោកគ្រូអ្នកគ្រូនិងកុមារកំព្រានៅក្នុងមណ្ឌលកុមារកំព្រាក្នុងក្តីសង្ឃឹមថ្មីខេត្តកំពង់ស្ពឺទាំងអស់មិននឹកស្មានថាអាចមានឱកាសកំសាន្តដ៏អស្ចារ្យមួយសម្រាប់ជីវិតពួកគេនោះទេអារម្មណ៍ថាសប្បាយខ្លាំងណាស់អង្គយកឲ្យមកពណ៌នេះពីទឹកចិត្តថាសប្បាយហើយអរគុណដល់លោកអញ្ញាដែលបើកចិត្តទូលាយទទួលពួកយើងខ្ញុំទាំងអស់គ្នាចាអរគុណខ្លាំងណាស់អរគុណដល់ក្រុមការងារហត់ដុតដៃដុតជើងខំប្រឹងជួយការពារក្មេងៗញ៉ៃញ៉ៃមែនតើអរគុណច្រើនចាប្រធានមន្ត្រីបរិស្ថានខេត្តព្រះសីហនុលោកសមុទ្រសុធារិទ្ធបានអំពាវនាវជាបន្តបន្ទាប់ទៅដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសពិសេសពលរដ្ឋនិងភ្ញៀវទេសចរដែលចូលមកទស្សនាខេត្តជាប់ឆ្នេរសមុទ្រមួយនេះឲ្យចូលរួមសម្អាតអនាម័យបរិស្ថានជាមួយអាជ្ញាធរពាក់ព័ន្ធឲ្យបានទាំងអស់គ្នាលោកថាអនាម័យបរិស្ថានស្អាតនិងឆ្នេរមានសោភ័ណភាពល្អត្រូវចាប់ផ្ដើមពីយើងទាំងអស់គ្នាទាក់ទិនការសម្អាតបរិស្ថានអនាម័យនេះដែរកាលពីដើមខែមីនាឆ្នាំ2017បវរកញ្ញាពិភពលោកឆ្នាំ2016ចំនួន6រូបបានធ្វើដំណើរមកទស្សនាខេត្តព្រះសីហនុនិងបានដើររើសសម្រាមនៅតាមឆ្នេរឯករាជ្យដើម្បីផ្សព្វផ្សាយអប់រំដល់សាធារណជនឲ្យចូលរួមសម្អាតអនាម័យបរិស្ថាននៅតាមទីសាធារណៈនិងតាមតំបន់ឆ្នេរសមុទ្រឲ្យបានទាំងអស់គ្នាកំពូលស្រីស្អាតលំដាប់ពិភពលោកទាំង6នាក់បានយកឱកាសនោះអំពាវនាវដល់ក្រុមយុវជនប្រជាពលរដ្ឋខ្មែរទូទៅពិសេសប្រតិបត្តិការទេសចរនិងភ្ញៀវទេសចរដែលចូលមកទស្សនាខេត្តព្រះសីហនុត្រូវចូលរួមសហការសម្អាតអនាម័យបរិស្ថានឆ្នេរឲ្យបានស្អាតដើម្បីថែរក្សាសុខភាពនិងលើកកិត្តិយសប្រទេសកម្ពុជាក៏ដូចជាលើកកិត្តិយសខេត្តព្រះសីហនុ
ថ្លែងនៅចំពោះមុខសិស្សានុសិស្សលោកគ្រូអ្នកគ្រូនិងក្រុមអ្នកយកព័ត៌មាននាសាលប្រជុំរបស់សាលាវិទ្យាល័យក្រុងព្រះសីហនុកាលពីព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2017 បវរកញ្ញាពិភពលោកឆ្នាំ2016ទាំង6រូបបានអំពាវនាវដល់ក្រុមយុវជនពិសេសប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសត្រូវរួមគ្នាសម្អាតបរិស្ថានឲ្យមានអនាម័យទុះនៅតាមផ្ទះតាមទីប្រជុំជននានាតាមផ្លូវសាធារណៈនិងនៅតាមតំបន់ឆ្នេរសមុទ្រជាដើមឲ្យបានទាំងអស់គ្នានឹងគ្រប់ពេលវេលាឆ្នេរសមុទ្រខេត្តព្រះសីហនុមានប្រវែងជាង171គីឡូម៉ែត្រមានខ្សាច់សស្អាតទឹកសមុទ្រថ្លាឆ្លុះឆ្នេររាក់ទឹកធ្លាក់មច្ឆាសមុទ្រនិងមានកោះចំនួន32មានជីវៈចម្រុះធម្មជាតិស្រស់ស្អាតជាសក្តានុពលដ៏សំខាន់ក្នុងការអភិវឌ្ឍវិស័យទេសចរណ៍នៅកម្ពុជាខ្ញុំដែរនាយកជាពីកោះឋានសួគ៌ឆ្នេរភ្លោះកោះរុងខេត្តព្រះសីហនុជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានបញ្ចប់តំណាងរាជគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យរដ្ឋាភិបាលពិចារណាដោះលែងអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនិងមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត64រូបនៅឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខគិតទៅដល់ចុងខែមេសាឆ្នាំ2017អ្នកទាំង5ត្រូវបានជាប់ឃុំអស់រយៈពេល1ឆ្នាំគត់តុលាការក្រុងភ្នំពេញនឹងប្រកាសសាលក្រមសំណុំរឿងលោកហ៊ុនសែនប្តឹងលោកសំរងស៊ីតាក់ទងឃាតកម្មលោកបណ្ឌិតកែមលីនៅថ្ងៃទី30ខែមីនាខាងមុខពីបទញុះញង់និងបរិហាកេរជាសាធារណៈក្នុងសវនកម្មជំនុំជម្រះនៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី17មីនាម្សិលមិញតុលាការបានបង្ហាញភស្តុតាងរួមមានវីដេអូនិងសំឡេងរបស់លោកសំរងស៊ីដែលបានផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីកាលពីឆ្នាំ2016គណៈបកប្រឆាំងប្រកាសឈប់ប្រើពាក្យស្លោករបស់ខ្លួនដកមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រដើម្បីបញ្ជាភាពចម្រូងចម្រាសផ្នែកនយោបាយការប្រកាសដោយសារគណៈបកកណ្ដាលអំណាចបានព្រមានប្តឹងទៅតុលាការតាក់ទងនឹងការប្រើប្រាស់ពាក្យស្លោកនេះនៅខេត្តស្ទឹងត្រែងឯណោះវិញមេឃុំស្រែកោស្រុកសេសាននៃគណៈបកសំរងស៊ីចោទអភិបាលស្រុកសេសានថាមានចេតនាគំរាមកំហែងបំផិតបំភ័យផ្នែកនយោបាយទៅលើសកម្មជនគណៈបកសំរងស៊ីដែលចូលឈ្មោះបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់